រដ្ឋាភិបាលចំណាយជាង28លានដុល្លារឧបត្ថម្ភដល់កម្មករនយោជិរងផលប៉ះពាល់ដោយសារជំងឺ Covid-19 Provida ទឹក Spring សុខភាពមានប្រភពពីទឹកផុសជួរភ្នំកម្ពូតសាធារតិរាយពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉េវឆ្លាតពីសហរដ្ឋអាមេរិក រដ្ឋាភិបាលបានចំណាយថវិកា28លានដុល្លារអាមេរិកសម្រាប់ឧបត្ថម្ភដល់កម្មកតានយោជិលើវិស័យវិញ្ញាភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនិងកាបូបនិងវិស័យទេសចរដែលជួបកិច្ចសន្យាការងារដោយជំងឺ Covid-19 ដែលមានប្រមាណជាង34ម៉ឺននាក់យោងតាមប្រប័យការរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានឲ្យដឹងថាក្រសួងការងារ បានចូលរួមអនុវត្តประกอบដោយជោគជ័យនៅកិច្ចប្រជុំពិធីនការរបស់រដ្ឋាភិបាលទាំង១០ដុំដោយបានបើកផ្តល់ប្រាក់ឧបត្ថម្ភដល់គណៈកម្មការនយោជិយ៍លើវិស័យវិញ្ញាភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនិងកាបូបនិងវិស័យទេសចរដែលជួបកិច្ចសន្យាការងារដោយសារជំងឺកូវីដ19សរុបចំនួន347844នាក់ស្មើនឹង ថាវិក្រាប្រមាណ114.59ដេនរៀលស្មើនឹងប្រមាណជាង28ដុល្លារអាមេរិកព្រមទាំងបានផ្ដល់វគ្គបណ្ដុះបណ្ដាលជំនាញទុនផងដែរគិតត្រឹមថ្ងៃទី4ខែកុម្ភៈឆ្នាំ2022នេះក្រសួងការងារបានបើកផ្តល់ប្រាក់ឧបត្ថម្ភដល់គណៈកម្មការនយោបាយជឹកលើវិស័យវិញ្ញាណភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងនិងផលិតផលធ្វើដំណើរក្នុងការបូកនឹងវិស័យទីចរដែល ពីកិច្ចសន្យាការងារដោយសារជំងឺ Covid-19 នេះបានចំនួន70លើកហើយចំពោះការបើកប្រាក់ឧបត្ថម្ភនេះធ្វើឡើងតាមរយៈធនាគារវិងដែលផ្ញើសារចូលទៅក្នុងទូរស័ព្ទដៃរបស់កម្មក ចំនួនថ្ងៃដែលការភយាកិច្ចសន្យាការងារក្នុងនោះទឹកប្រាក់ចំនួន6750រៀលស្មើនឹង15ដុល្លារសម្រាប់ការភយាកិច្ចសន្យាការងាររយៈពេល2-7ថ្ងៃទៅ10ថ្ងៃទឹកប្រាក់121500រៀលស្មើនឹង30ដុល្លារអាមេរិកសម្រាប់យួកិច្ចសន្យាការងាររយៈពេល11ថ្ងៃដល់20ថ្ងៃនឹង16200រៀលស្មើនឹង40ដុល្លារ អាមេរិកសម្រាប់យួរការងាររយៈពេល21ថ្ងៃដល់1ខែក្រសួងបានរំលឹកថាធនធានគាឯកទេសវិងនឹងបងវល់ប្រាក់ឧបត្ថម្ភនេះជូនរដ្ឋាភិបាលវិញប្រសិនជាបងប្អូនខកខានមិនបានទៅបើកប្រាក់ឧបត្ថម្ភនេះក្នុងរយៈពេល10ថ្ងៃបន្ទាប់ពីទទួលបានសារទូរស័ព្ទពីធនធានគាឯកទេសវិងដោយត្រូវយកអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរនឹងទូរស័ព្ទដែលទទួលបានសារ អនុសិទ្ធិការណ៍ភ្នាក់ងារវិងដែលនៅចិត្តបំផុតតាមបីបើកប្រាក់ឧបត្ថម្ភនេះហើយរាល់ការបើកប្រាក់នេះគឺมันត្រំរូវឲ្យបងថ្លៃសេវាឡោយទេ ISP get connect